ណែបងប្អូនអឺកង់លក់បងបងប្អូនហ្នឹងហើយកង់អីទំហំវា18 4 30បងប្អូនហើយវានៅគួសមដែរកាឡាអីនៅគួសមបងប្អូនណាវាបើលបងប្អូនយកឡើងដីព្រៃបានកាឡានេះ បងប្អូនអាវានៅប៉ុណ្នេះនេះនៅប៉ុណ្នេះកាឡានៅស្អាតតែគ្រាន់តែវាអន់តិចអន់តែវាពីមុនគេប្រើដីយើងឡើងព្រៃឡើងអីខ្លាំងដែរហើយវាមានឈើបុកអីវាប៉ះធ្លុះតែអាធ្លុះធ្លុះហ្នឹងគេប៉ះហើយបិទហើយអស់ហើយអត់អីទេដាក់កន្ទឹមដាក់អីហើយអស់ហើយខាងនេះអីវាចែកអញ្ចឹងណាតិចតិចអញ្ចឹងវារុនតូចតូចដែរវាអត់ធំទេវាតូចតូចទេដាក់ទៅចិត្តថាវាស្នាមវាអីចឹងណាហើយបាទនេះបាទខាងនេះគ្រាន់តែវាមានស្នាមចេះប៉ុន្តែខាងក្នុងនៅស្អាតនោះក៏ចឹងដែរខាងក្នុងវានៅស្អាតគ្រាន់តែខាងក្នុងវានៅស្អាតហើយអានេះទ្រាប់មកជុំឲ្យស្អាតកាត់កង់មួយទ្រាប់មកជុំឲ្យស្អាតហើយអញ្ចឹងបងប្អូនយកទៅប្រើគឺអត់មានបែយកទៅដឹងតែប្រើហ្មងបងប្អូនមានតម្រូវការកង់មួយទឹកបាទអត់ជិលទុកទុកនៅគឺចង់ទុកដែរទុកព្រាបអធិដែរប៉ុន្តែអត់កើតទេស្អ៊ីតដីវាយចេញទៅអស់អស់បាទបងប្អូនមានតម្រូវការកង់មួយទឹកនេះឡើងធ្វើដីព្រៃយ៉ាងអីហ្នឹងបាទត្រូវនេះកន្លាវាបាទហើយយកទៅអែមគ្រាន់តែគេលុតព្រៃឲ្យឆ្អែតហើយស្អាកង់អ្នកលុតព្រៃដែរខ្ញុំបងប្អូនមានតម្រូវការបាទតាក់តងមកហើយដូចអានេះអីវាមានអានេះទូចទូចហ្នឹងបន្តិចហើយអានេះមួយហើយអានេះមួយទៀតទូចទេតែប៉ុណ្ណឹងហើយក្រៅពីហ្នឹងក្នុងគឺចឹងបងប្អូនបាទខាងនោះក៏ចឹងដែរខាងនោះក្នុងស្អាតជាងនេះទៀតបាទកង់នៅវាស្ទើរដោយសារកង់វារត់ដូចខ្ញុំនិយាយពីមុនអញ្ចឹងវារត់ព្រៃច្រើនដែរដល់អញ្ចឹងវាស្នាមវាប៉ះរត់ដីថ្មរបៀបដីមានថ្មដល់អញ្ចឹងទៅវារៀងដាច់ដាច់គៀមគៀមប៉ុន្តែយើងយកទៅប្រើបានកង់នេះនៅកស៊ូអត់ទាន់ងាប់ទេកស៊ូនៅគូសំវាមិនស្អាតណាស់ណាទេកង់មួយទឹកប៉ុន្តែអាចប្រើបានយកទៅបដោះបដោះជាជាងយើងប្រើកង់ថ្មីថ្មីពេកយកឡើងព្រៃបាទអត់កើតវិញទេបាទបងប្អូនមានតម្រូវការតាក់ទងមកអរគុណជួបគ្នាវីដេអូក្រោយទៀត។